ាំងច័ន្ទវឌ្ឍនាការនិងប្រមនីឥដាមបានវើត្រឡប់មកជាប់ជំរឿន11អ្នកដំបូងសាជាថ្មីហើយក៏បានបង្ហាញទំនង់លេខដ៏គួរចាប់អារម្មណ៍ផងដែរខ្សែប្រយុទ្ធច័ន្ទវឌ្ឍនាការនិងប្រមនីឥដាមបានបង្ហាញខ្លួនពីប្រកួតជាប់គ្នាដ៏គួរចាប់អារម្មណ៍សម្រាប់ការប្រកួតនៅក្នុង Cambodia Premier League ឆ្នាំ2023និង2024ច័ន្ទវឌ្ឍនាការទើបតែនឹងបានវើត្រឡប់មកកាន់ទីលានសាជាថ្មីនៅក្នុងពេលរង្វាន់បាល់រដូវកាល Cambodia League Cup ឲ្យបង្កេតបន្ទាប់ពីរូគេបានចំណាយពេលជាមួយឆ្នាំនៅក្នុងការព្យាបាលរបួសនៅដើមរដូវកាល2022ក៏ប៉ុន្តែនៅដើមរដូវកាល2023-2024លោកគ្រូបង្វឹកសញ្ជាតិសង្ហបុរីក៏បានដាក់ឲ្យចូលលេងពេលរង្វាន់បាល់រដូវកាលគឺ Cambodia League Cup សាជាថ្មីនៅពេលនេះច័ន្ទវឌ្ឍនាការត្រូវបានគ្រូបង្វឹកដាក់ឲ្យលេងជម្រើស11អ្នកដំបូងសាជាថ្មីនៅក្នុងការប្រកួតទល់ជាមួយនឹងក្រុមបាតតអង្គរ Tiger កាលពីល្ងាចថ្ងៃអាទិត្យទី13ខែសីហានៅក្នុងសប្តាហ៍ទី2នៅក្នុងពេលរង្វាន់ Cambodia Premier League នៅក្នុងការបង្ហាញខ្លួនជម្រើស11អ្នកដំបូងច័ន្ទវឌ្ឍនាការបានបង្កើតចំណាប់អារម្មណ៍សាជាថ្មីដោយរូបគេបានសុបបញ្ចូលទីចំនួន2ក្រុមនៅក្នុងជ័យជំនះទល់ជាមួយនឹងក្រុមបាតតអង្គរ Tiger នៅក្នុងលទ្ធផល4-1ការធ្វើល្អបែបនេះគឺកើតឡើងដោយសារតែការខិតខំប្រឹងប្រែងពុះពេញទៅដោយឆន្ទៈជាថ្មីបន្ទាប់ពីរបួសអស់ជាច្រើនខែចំណែកឯខ្សែប្រយុទ្ធប្រមនីឥដាមរបស់ក្លឹបបាតតប្រខាន់នៃស្វាយរៀងវិញក៏បានចុះជម្រើស11អ្នកដំបូងចំនួន2សប្តាហ៍ជាប់គ្នាតែម្ដងក្រោមការដឹកនាំរបស់គ្រូបង្វឹកថ្មីសញ្ជាតិអេស្ប៉ាញគឺលោកប៉ែបនៅក្នុងសប្តាហ៍ទី1រួចគេក៏បានរួមចំណែកយ៉ាងសំខាន់នៅក្នុងការជួយក្រុមមកយកឈ្នះលើក្រសួងការពេជ្រជាតិនៅក្នុងលទ្ធផល2-0ក៏ប៉ុន្តែត្រូវដូចជិញវិញនៅដើមតង់ទី2ចំនួនដោយកីឡាករឡាវចំណែកឯនៅក្នុងសប្តាហ៍ទី2នោះវិញរួចគេក៏បានរួមចំណែកដ៏សំខាន់នៅក្នុងការជួយក្រុមមកចាប់តែប្រខាន់រីស្វែងរៀងទទួលបានជ័យជំនះនៅក្នុងលទ្ធផល2-1ទៅលើក្រុមបាតតភ្នំពេញក្រោនហើយរួចគេក៏បានបង្ហាញចំណេញបញ្ជូនបាល់យ៉ាងល្អរបស់រួចគេទៅកាន់មិត្តរួមក្រុមនៅក្នុង2សប្តាហ៍កន្លងមកនេះ